ពេលខ្លះកូនអាស្ដាប់ប៉ាហ្មងចឹងថ្ងៃនេះប៉ាប្រាប់កូនឯងពេលខ្លះគេជះមកពុបពុបពុបយើងគិតគិតហើយយើងវាយតតឹងខ្លួននេះមួយអាហ្នឹងគេចំណុចខ្សោយរបស់គេបាក់តាគៀកដងយ៉ងព្រោះយើងចូលក្នុងធ្វើមកយើងអប់វាជាប់យើងរុញរុញហើយយើងវាយស្មាពឹងហើយបើយើងលូនយើងបែកមកខាងនេះមកចាប់ពឹងស្ដាប់ហ៎មើលមុខឲ្យស្ដាប់បើយើងលូនយើងលូនចេះលីវាហ្មងលីចេះនេះចឹងអើមកវិញសិនអើលីចឹងហើយយើងចេញមកយើងត្រូវចាប់បានខ្នងហ៎ឃើញទេខ្នងនេះខ្នងយើងវាយក្នុងពឹងចំណុចខ្សោយត្រូវទាំងអស់ហើយហ្នឹងក្អួតឈាមចឹងឯណាយល់អត់ចឹងត្រូវស្ដាប់ប៉ាអត់មានធ្វើចឹងទៀតទេចឹងយើងត្រូវរដូវការរីកយើងចេញប្រកួតទៀតស្ដាប់បាច់គុណប៉ាប្រាប់មើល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 ច្បាស់។